ជូរលក់ស្វេដាក់លក់ស្វេលក់ម្ជូរនិងពិសាលក់មុខទំដល់ឡើងហើយស្អាតទៅចាក់ប្រាស់តម្លៃសមរម្យវាមានកែដាក់លុយមួយខាងក្រោមមានសម្រាប់ធ្នើដាក់អីវ៉ាន់ដាក់សម្ភារៈគ្រឿងឆុងគ្រឿងអីហ្នឹងអេចាក់បាទគេចាក់ទៅចំណាយផ្ទៃនេះចាក់រោបាទអរគុណបាយបាយ